ចាសសូមស្វាគមន៍ដល់សិស្សនិស្សិតទាំងអស់គ្នាចាសជួបជាមួយនឹងលោកគ្រូចាសពីមុខវិជ្ជាមួយគឺមុខវិជ្ជាវិទ្យាសាស្ត្រសិក្សាសង្គមចាសអញ្ចឹងរៀងរាល់ថ្ងៃសុខភាពបងប្អូនជួបគ្នាជាមួយនឹងលោកគ្រូចាសគឺសិក្សាពីមុខវិជ្ជាវិទ្យាសាស្ត្រសិក្សាសង្គមចាសអញ្ចឹងបងប្អូនទាំងអស់គ្នាសុខសប្បាយអត់កូនចាអូខេសុខសប្បាយទាំងអស់គ្នាចាអញ្ចឹង បងប្អូនទាំងអស់គ្នាខ្ញុំហៅពីព្រឹកហើយនៅកូនចាអូខេសុខសប្បាយទាំងអស់គ្នាចាអញ្ចឹងបងប្អូនបានស្លៀកពាក់រៀបចំសម្ភារៈសិក្សាសម្រាប់ម៉ោងសិក្សារបស់យើងហើយនៅកូនចាអូខេរួចរាល់ហើយចាល្អមែនទែនចាអញ្ចឹងថ្ងៃនេះអ្នកគ្រូនឹងចូលទៅសិក្សាពីមេរៀនយើងបន្តចាថ្ងៃនេះចាគឺយើងសិក្សាពីមេរៀនមួយចាពីមេរៀនបន្តពីរបស់យើងចាគឺមេរៀនទី8ចា អញ្ចឹងគឺមេរៀនទី8របស់យើងពីការជិះវៀងពីការគម្រោងកង់ហើយអញ្ចឹងនៅក្នុងមេរៀននេះចាយើងចូលទៅមួយចំណុចទៀតចាដោយគោលបំណងនៃមេរៀននេះគឺចង់ឲ្យបងប្អូនទី1ចាស្គាល់ចាពីការជួយកិច្ចការគ្នាចាឬមួយក៏ការជួយធុរៈគ្នាជាមួយនឹងចាមិត្តភ័ក្តិឬមួយក៏បងប្អូនរបស់យើងអូខេហើយមួយចំណុចទៀតគឺចង់ឲ្យបងប្អូនទាំងអស់គ្នានឹងយល់ដឹងពីការចាជិះវៀងពីការ ចាវាដំឬមួយក៏ថាគេហៅបានថាចាជិះវៀងអំពើចាអហិង្សាចំពោះអំពើហិង្សាសម្រាប់កុមារអញ្ចឹងបងប្អូនទាំងអស់គ្នាចាយើងនឹងចូលទៅសិក្សាពីថ្នាក់រៀនចាពីមុខវិជ្ជារបស់យើងទាំងអស់ទាំងអស់គ្នាតោះអញ្ចឹងមុនឈានចូលទៅដល់ការសិក្សាមេរៀនថ្មីរបស់យើងអញ្ចឹងលោកគ្រូសូមសួរទៅកាន់បងប្អូនជាមុនសិនណាតោះឥឡូវលោកគ្រូចាប់ផ្ដើមសួរតថាតើថ្ងៃនេះគឺជាថ្ងៃអ្វីកូន ចាហើយទី6ខែ8ហើយឆ្នាំ2006កូនចាល្អអូខេចាថ្ងៃនេះគឺថ្ងៃសុក្រ6កើតខែអាសាឍឆ្នាំជួតទោស័កពុទ្ធសករាជ2006ត្រូវនៅថ្ងៃទី26ខែមិថុនាឆ្នាំ2006អូខេចាអញ្ចឹងថ្ងៃនេះគឺយើងសិក្សាពីមុខវិជ្ជាវិទ្យាសាស្ត្រសិក្សាសង្គមតោះឥឡូវអ្នកគ្រូសូមសួរថាតើការពីថ្ងៃមុនអ្នកគ្រូបង្រៀនកូនៗទាំងអស់គ្នាដល់មេរៀនទី ចាល្អគឺយើងសិក្សាដល់មេរៀនទី5ចាប្រាំបីគឺយើងពីថ្ងៃមុនសិក្សាចូលដល់ចាចំណុចកចាដែលមានចំណុចលេខ1នឹងលេខ2គឺយើងសិក្សាទៅដល់ការស្ថានភាពមានសវត្ថិភាពចាអូខេតើអញ្ចឹងអ្នកគ្រូមានសំណួរតកតងជាមួយមេរៀនចាស់របស់យើងតើឥឡូវបងប្អូនទាំងអស់គ្នាចាប់ផ្ដើមមើលទៅលើសំណួរដែលអ្នកគ្រូបងបង្ហាញតើអូខេតើឥឡូវអ្នកគ្រូមានសំណួរមួយតែតើ យើងមានអារម្មណ៍សប្បាយរីករាយនិងសុខភាពល្អដោយសារអ្វីខ្លះចាអ្នកគ្រូសំអានពីសំណួរបញ្ជាក់ទៅម្ដងទៀតចាមួយយើងមានអារម្មណ៍សប្បាយរីករាយនិងសុខភាពល្អដោយសារអ្វីខ្លះតអញ្ចឹងមេរៀននេះអ្នកគ្រូបានពន្យល់កូនៗទាំងអស់គ្នាការពីថ្ងៃមុនហើយតឥឡូវកូនៗទាំងអស់គ្នាអាចឆ្លើយបានប្រាប់អ្នកគ្រូទេថាតើអាពេលដែលយើងមានអារម្មណ៍សប្បាយរីករាយឬមួយក៏មានសុខភាពល្អនឹងដោយសារតែអ្វីខ្លះកូន ចាល្អចាទី1គឺយើងបានរស់នៅជួបជុំជាមួយនឹងគ្រូគ្រូសាដែលធ្វើយើងមានអារម្មណ៍ថាសប្បាយរីករាយមានអត់ចាហើយមួយទៀតនោះគឺយើងបានចាធ្វើអ្វីដែលខ្លួនឯងចាស្រឡាញ់ឧទាហរណ៍ថាបានលេងល្បែងកំសាន្តចាមានអីទៀតកូនចាការបាអាចបញ្ចេញមតិយោបល់នៅក្នុងគ្រូសាចាបានរៀនសូត្រចាហើយនឹងអាចធ្វើកិច្ចការងារផ្សេងផ្សេងបានអូខេតា អញ្ចឹងមួយទៀតចុះសុខភាពយើងល្អបានដោយសារអ្វីកូនចាអញ្ចឹងសុខភាពល្អយើងបានដោយសារតែយើងចាទី1ចាសំទោសចាសុខភាពល្អទី1គឺយើងពេលដែលយើងមានអារម្មណ៍ថាសប្បាយរីករាយហើយអញ្ចឹងគឺយើងមិនមានការអារម្មណ៍ថាខ្លួនឯងគឺថាខ្លួនមួយក៏ចាមានអារម្មណ៍ថាមិនសប្បាយចិត្តទេអញ្ចឹងកាលណាយើងអារម្មណ៍សប្បាយគឺសុខភាពយើងក៏ល្អដូចគ្នាតោះអូខេអញ្ចឹងអ្នកគ្រូសុំចូលទៅមេរៀនយើងបន្តបន្ត តើនៅមុនចូលដល់មេរៀនយើងបន្តនៅគ្រូសំសួរទៅកាន់សំណួរបងប្អូនបន្តិចតើបងប្អូនឃើញមានអ្វីនៅក្នុងការគៀងកត់ចាគឺរូបបបោបបបោមាត់តោះអញ្ចឹងរូបបបោមាត់មានហាត់ទៀមសម្រាប់ឆ្លើយហើយអញ្ចឹងចាំមើលសំណួរអ្នកគ្រូសួរទៅកាន់បងប្អូនបន្តតើឥឡូវអ្នកគ្រូធ្លាប់ចង់សួរទៅកាន់បងប្អូនថាតើបងប្អូនទាំងអស់គ្នាធ្លាប់ចាបានឧទាហរណ៍ថានៅពេលដែលយើងរៀនយើងធ្លាប់បានជួយ ចាមិត្តភក្តិឧទាហរណ៍ថានៅក្នុងថ្នាក់អ្នកគ្រូឲ្យកូននឹងបោះសម្អាតថ្នាក់ហើយកូនធ្លាប់មានបានជួយមិត្តភក្តិចាក្នុងការបោះសម្អាតថ្នាក់ជូតក្តារធានចាបោះសម្រាមក្នុងថ្នាក់ចា
ចាអំពើវាដំឧទាហរណ៍ថាយើងមកសាលារៀនជួបជាមួយនឹងមិត្តភក្តិអញ្ចឹងស្រាប់តែលេងលេងឈ្លោះបែកគ្នាចាយំជាងទៅចានឹងហ្នឹងគេហៅថាការវាយពីដំគ្នាហើយចាអាចទៅបង្កឲ្យមានរបួសចាក់បែកក្បាលឬមួយក៏ជាប់ដៃជាប់ជើងហ្នឹងចានឹងគេហៅថារបួសរបួសស្នាមតើអញ្ចឹងអ្នកគ្រូដាក់ថារួមគ្នា បំបត្តិអំពើហិង្សាចារួមក្នុងបំបត្តិអំពើហិង្សាយើងមិនខ្លះតោះជំនឿមើលចាគាត់ឃើញរូបភាពអ្វីក៏ចាឃើញគឺកុមារាចាចំនួន 3នាក់គាត់កំពុងទៅវាយដំគ្នាមែនអត់ចាអញ្ចឹងយើងរួមគ្នាបំបត្តិអំពើហិង្សាចាអញ្ចឹងមានន័យថាយើងទាំងអស់គ្នាមិនត្រូវអនុវត្តដោយចារូបភាពដែលអ្នកគ្រូបានបង្ហាញទេអញ្ចឹងមានន័យថាអំពើដែល ចារូបភាពដែលអ្នកគ្រូបង្ហាញនេះគឺជារូបភាពដែលមិនល្អចាកុមារាឈ្លោះទៅទាំងគ្នាវ័យគ្នាអញ្ចឹងគឺគេហៅថាក្មេងមិនល្អអញ្ចឹងដើម្បីជៀសវាងពីអំពើទាំងអស់នេះចាអញ្ចឹងនៅពេលដែលយើងសែកគប់គ្នាជាមួយនឹងមិត្តភក្តិរបស់យើងគឺយើងត្រូវចេះស្រឡាញ់គ្នានិងចេះជួយគ្នាទៅវិញទៅមកចានឹងទៅគេហៅថាក្មេងដែរល្អហើយយើងជៀសផុតពីការវាយដំគ្នាទៀតទៀតផងអូខេតោះអញ្ចឹងអ្នកគ្រូទៅបន្តមួយចំណុចទៀតចាអូខេកូនឃើ
có chia rút kịp mùi đàn mình ó hay có mình cứu ơi chả bà mạ rồi mùi có chả ở phục bà đài tình ó cứ miên sạc cam một kịp bạc ní chung phố khốn còn còn tì chả đại sao tay vi chia sạc cam một kịp mình ó chả chân con tình ọc nên làm bây chì viên bán cứ con tình ọc nên trở phục luôn ơi khai tư chì con ó chả để thật khẩm riêng, thật khẩm chút với kết cao mà bà mạ đâm bây ở bà mạ dưỡng sẽ lại chất của dưỡng ọc chú ý sao chả kết tập bị đá lên và mặc một tập vài đốt nhưng không được việc nên chẳng á chả chắc con được ọc nên chẳng phương chẳng á chả ạp tên chứ đâm bây khai tư chì con ó con được ọc nên trở phương chẳng bánh chả ok từ con được ọc nên cứ trở thật khẩm riêng riêng sốt nét hay nên chú ý kết cao sắc sát chút với kết cao nhập thế là bà mạ ok chẳng ca chi viếng tìm miền bì chỉ nói trà tìm muối và xin chị dân sạch cục cho mùi mệt phía trà khi dân sạch cục nghĩa đòi xa lạnh nghĩa mình chắc chụp nghĩa tập viên tới màu khai con mình bằng coi chùm lúa đá nghĩa trà mùi tiết nó có đông cụ xa vĩnh trà từ dân tao thuê khai dân tao thuê chị cơ ngốn đá đà lọ chị cô đã khách khẩm riêng trà mình chắc chú ý thuê thịt càng nhập tết ở bò bé và mạng á trà chân dân mình chụp hóc bí ông bơ vị đó mùi mùi coi bằng coi rồi bố snam thế cha chấn dương rung nghĩa cha nè nè cụ đã tháng của mara nên của mara thì anh ấy cứ quát mình chấn tự ban là ca rồi luôn là ca vị đắm cha đối với khi thằng lời ní thì chấn con được học ní đối cả đôi khi đại nè cha chấn merin bọn nè cụ ngày ní lớp mà tập đi chung lại té cha chung lại tìm mối từ ca chi viếng đi sự hành là tiếp miễn sự vật tiệp cha rồi mới có hạ tháng ca chi viếng ông bơ vị đắm được gặp ông co rồi bú snem cha hai nè mua chung lại tiết chà cứ dân sực xa bị cá chà chà chuối tục thở rẽ trong phố chà nẹt nơi chật khuôn dường rứ cái hạt thảm mệt phía rồi mình có trong cửa xa rồi bỏ dường nhé chà ok chân này cứ xong mình chập mê riêng rồi bỏ dường trong tài phần năng nhé chân chỉ chân cái này cứ xong bắt đăng cây cạp tiết chà tất cả bốn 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 tỏ chân cây cạp tiết rồi bỏ này cứ miên tài mùi chùm lệnh tế cứ chụp bốn trong lòng mê riêng nơi chà mê riêng tì bằng bấy nơi tùm bộ tì xa sắp nâng xa sắp mùi chân con tụng ốc nghĩa trâu tập bao xịp hứ chà phông khô rồi bỏ con chà bao tơ mê rin tìm rằm bầy chà nơi tập bộ tì xa sắp nâng xa sắp mùi rùi cháy con chùm lòng chà mê rin nốt đã cho tập nâng xịp hứ rồi bỏ con hay xùm rạp rụp hiệp bên chuyện á cứ mình chẳng mạch tù tì ná chân dương xa xe tà á xó đài nhìn nửa lỡ chà mê rin nốt màu khề chân nè cừu xong bên chọc trâm tập bán nắng trai phê đề con xa xe chọc con con trai về đã riêng chấp cha con sum ra nhầm à há chân con complex muốn nhầm há trở lên đại ở bán sạt nhé cha chân ở con tran chân cái xong ở con được ăn con đã chậm lại về không cần sốt sáng chung mình nhé nè cầu cha chân dương xong đi khi trâm tài vấn còn ok ở con tran